នឹងអូនោះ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 បងប្អូនមកនេះនេះនេះអណ្ដែងនេះ ណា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  អូមិញបង្ហាញខ្លួន កន្លែងកន្លែងហ្នឹងមែន ត្រីគេត្រីគេត្រីគេអត់អត់សោះអូអូអត់ជួយធំហ៎ អូ អូ តែបសអូទិញដៃទិញដៃ អូយត្រីអីគេធំហ៎ ទិញដៃទិញដៃ អូអណ្ដែងសហ៎ អូម៉ែប៉ុណ្ណាណៃ ជុំអូយម៉ែអណ្ដែងក៏ត្រីប្រាហ្នឹង ទៅប្រានទិញដៃទិញម៉ែ ធំហ៎ធំហ៎ធំហ៎ ម៉ែនោះទៅនោះនោះទៅនោះអស់លីបែហ្នឹង អូយលោកអើយលោក ទិញទៀត អូយបងប្អូនណែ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 នេះធំហ៎ធំហ៎ ដៃហ្នឹងទៅប្រា ប្រាប្រាមិនចំប្រា អរេទៅប្រាទៅប្រា ប្រាមិនចំប្រាអណ្ដែងមិនចំអណ្ដែងអូយត្រីច្រើនណាស់ ម៉ែត្រីនោះសស្គូ បងប្អូន សជាងឯងទៀត បងណែពេលលាបសន្ធឹងមកនេះធំជាងគេយើងឯងក្នុងមួយស្រះអូខេដែរបងប្អូនអូណាត្រីច្រើនណាស់ បី វត្តប្រាសាទយើងនេះបាទ អាពុកខាងវិញវ៉ាកុំទុំគុំ នេះនាំម៉ាក់វូតូចប្រុសម៉ៅបាទនេះវូតូច ត្រីពុកអី មកឲ្យចំណីត្រីនៅវត្តប្រាសាទតនេពីការងារមួយផ្លែតហ្នឹងឆ្លៀតហ្នឹងឆ្លៀត ត្រីញ៉ាំឲ្យត្រីញ៉ាំមីតិច សូមស្នុកសុខសប្បាយហ្នឹង ចាមកមួយពីរបីអា ណាដាក់មកគាត់ដាក់មកដាក់មក ពីរបីគេដាក់ខ្លួនឯងហ្មងមើលមួយពីរបីមួយពីរបីមកវិញជ្រុះវិញដែរអាមួយពីរបីយេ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 មួយពីរបីអូប្រម៉ៅពីរបី ត្រីច្រើនណាស់គាត់ ច្រើនណាស់ច្រើនអូយត្រីច្រើនណាស់មួយពីរបីអាលិញ តែមានតូចតូចណាធំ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 មានតូចតូចទេ មួយពីរបីឡូវចូលទូរស័ព្ទទៅទូចបីអាលិញ តបោះប៉ាមកចាំយកប៉ាទៅ ហើយអណ្ដែងមានអណ្ដែងនោះ សម្រាប់ មានអណ្ដែងខ្លះធំចង់ប៉ិនប៉ិនប្រុសម៉ៅ អត់ឃើញហ្នឹងហ្នឹង ថ្ងៃនេះដូចអត់ទាន់ហើបខ្លួន ឡើងមកឲ្យយើងឃើញ អត់ទាន់មកនេះ គឺលោកយើងចូលទៅខាងក្នុង ស៊ីទឹកជ្រៅ ធ្វើបោះបោះខ្លាញ់ជ្រៅវាមកញ៉ាំមកដល់ នឹងបងប្អូនដែលនៅម្ដុំនិយាយទៅនៅម្ដុំព្រែកភ្នៅម្ដុំកប់ស្រូវម្ដុំអីនោះបាទចង់លំហែអារម្មណ៍ចង់ស្រស់ស្រាយអីនេះបាទមកបោះចំណីឲ្យត្រីហូបលេងបាទនៅវត្តប្រាសាទយើងហ្នឹងទេសភាពក៏ស្អាតទេសភាពក៏ស្អាត អូ មែនអូនោះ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 បងប្អូនមកនេះនេះនេះអណ្ដែងនេះ ណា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  អូមិញបង្ហាញខ្លួ កន្លែងកន្លែងហ្នឹងមែន អឺធំមកធំមកមិញ ទៅលក់ទៅលក់ ដល់ណាបាត់ហើយ អូអូណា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  ធំមកបងប្អូនចង់មកទេសភាពបងប្អូនបើទេសភាពវិញអែមអែមណាស់អែមណាស់ឃើញទេបងប្អូនបាទអែមណាស់បងប្អូនអាចអញ្ជើញមកកំសាន្តលេងលំហែអារម្មណ៍នៅវត្តប្រាសាទបានបាទ ខ្លួនឯងបោះអញ្ចឹងដូចបោះនៅលើកោប ហ្នឹងហើយអូយអស់តោះចឹងនេះនាំគ្រូតូចប្រុសម៉ៅម៉ាក់អូតូចអីហ្នឹងមកបោះឲ្យបោះចំណីឲ្យត្រីស៊ីបាទ ទៅញ៉ាំ ឲ្យត្រីញ៉ាំឲ្យត្រីហូប អូនេះ បាទនេះបងប្អូនអូច្រើនណាស់នៅវត្តប្រាសាទយើងហ្នឹងហើយមិនតូចតូចណាបងប្អូនឃើញចឹងដូចតូចតូចប៉ុន្តែមែនតើធំណាស់ធំធំណាស់ជាមួយខ្ញុំ zoom in នេះមើលបាទខ្ញុំ zoom in នេះមើល ជុំក៏ឃើញធំដែរក្នុងក្រៅ ទៅធំប៉ុន្មានទេទៅមើលក្រៅបានដឹងទៅអ៊ូមើលទៅអណ្ដែងនោះម៉ែអើយ ញ៉ាំធំហ៎ នោះកដាល អូបាងមក ធំណាស់ អាលេង គាត់ណាក្បាលវិញគាត់ណាក្បាលវិញមើលនោះ ណាមែនទេមែនទេ នោះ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 វានោះនោះកដាល មកចាំវា ធំធំ នេះទៅនោះទៅនោះទៅនោះ ធំធំ មិញគួយយកសូវឃើញត្រី ហ្នឹងហើយគាត់ក្បាល អូនោះស្អីគេសនោះ អូអានោះស្អីគេត្រីគោរាំងមែន អូស្អីគេធំហ៎ អត់បង្ហាញខ្លួនទេនោះអត់បង្ហាញខ្លួនទេធំហ៎ ធំ សតែអត់បង្ហាញខ្លួនទេ មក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  គាត់តែនោះគាត់នៅតែតឹងជាមួយអើតអត់ជាមួយអើតអត់ ឡើងកន្លះម៉ែត្រ នោះនោះមកនោះអត់អូមកមកស្អីគេត្រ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 ីគេអត់អត់សោះអូអូអត់ជួយធំហ៎ អូ អូ តែបសអូទិញដៃទិញដៃ អូយត្រីអីគេធំហ៎ ទិញដៃទិញដៃ អូអណ្ដែងសហ៎ អូម៉ែប៉ុណ្ណាណៃ អូយម៉ែអណ្ដែងក៏ត្រីប្រាហ្នឹង តែប្រានទិញដៃទិញម៉ែ ធំហ៎ធំហ៎ធំហ៎ ម៉ែនោះទៅនោះនោះនោះអស់មីបែណា អូយលោកអើយលោកអូយបងប្អូនណែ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 នេះធំហ៎ធំហ៎ ត្រីហ្នឹងទេប្រា ប្រាប្រាមិនចំប្រា អរេប្រាទេប្រា ប្រាមិនចំប្រាអណ្ដែងមិនចំអណ្ដែងអូត្រីច្រើនណាស់ ម៉ែត្រីនោះសស្គូ បងប្អូន សជាងឯងទេ បងណែពេលលាតសន្ធឹងមកណែធំជាងគេយើងឯងក្នុងមួយស្រះអូតោះបងប្អូនអរគុណច្រើនមានហ្នឹងគេថាយើងមកលេងកំសាន្តនៅវត្តប្រាសាទអញ្ចឹងទៅណែបងប្អូននឹងត្រីអីប្រកាសបង ត្រីនេះទៅ ប្រាម ប្រា អាចនឹងត្រីប្រាច្រើនជាង នោះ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  ហ្នឹងហើយបង្ហាញខ្លួនមើលបដែកខ្លួនមកឡងអូយសហើយយើងឃើញចឹងដូចតូចទេណាមើលផ្ទាល់បានដឹង មកឲ្យមកបត់ទៀត មកឡងលាតសន្ធឹងនេះមិនមែនតូចទេ អស់ហើយអស់ហើយអស់មីបាទ គិតថាប្រហែលជាមានត្រីធំជាងហ្នឹងទៀតនៅក្នុងវត្ត ទៅហើយទៅវិញលឹបខ្លួនអស់ហើយ អញ្ចឹងបងប្អូនយើងណាបាទនេះណាសុខដេកសុខដេកចម្រើនសុខសប្បាយក្នុងគ្រួសារ មានអារម្មណ៍ថាសប្បាយចិត្តមកឲ្យត្រីញ៉ាំ ឲ្យចំណីត្រីមានអារម្មណ៍សប្បាយចិត្តហើយរើសផងនេះរើសផងសម្រាមអីរើសផង នេះគង់រើស បតូចរើសផងរើសដាក់ក្នុងថង់កូនយកទេសភាពវិញកប់ក្តោងបាទនេះជាមួយនឹងថ្ងៃអូយអែមណាស់ មករើសនោះមក អែមណាស់លោកអូយបងប្អូនចឹងជម្រាបលាប៉ុណ្ណឹងបងប្អូនណាបាទមិននេះមិនមែន live ផ្ទាល់ទេបាទគឺថតទុកបាទ។